មុំទូកហងលិចតាហើយសោះតើគួយហ៎អូស្មៃគួយអត់ទៅពីណាលួងហ្នឹងអាយយ៉ាងហ្នឹងអានអាយយ៉ាងម៉េចពីគួយយំមកណាប៉ណាបើហើយហ៎ណាបើហើយហ៎ណាទៅហើយហ៎អបិណលោកអូចាលោកចាលោកចាលោកអរេចាហាជួយគ្នាពីបីមិននេះអ่ะអូមកទៅកាន់នេះអូមកទៅនេះទៅមកទាំងខំមកខំខំខំ